យើងបន្លែជុកចេញក្រៅដោយសារតែមេឃអត់ភ្លៀងរាល់ថ្ងៃមេឃភ្លៀងវាបាយវល់វិញហើយយើងលែងកូនជុកឲ្យមកលេងនៅក្រៅបាច់ស្រូវស៊ីបងប្អូនស្រូវហើយគេស៊ីដែរជ្រុកនេះមានតកូនដាក់តកូនមានបន្លែដាក់បន្លែឥឡូវមានតែស្រូវដាក់ស្រូវស៊ីទៀតបានយើងលេបបរលេចកឲ្យវាស៊ីទៀតរាល់ថ្ងៃខ្ញុំហាន់ដើមចេកឲ្យវាស៊ីដែរបងប្អូនហាន់ដើមចេកកូរមួយកន្ទក់ដាំអំបិលតិចតិចទៅលាយទឹកទៅអូស៊ីយកទៅណាមអស់ដែរបងប្អូនមើលដល់សាច់ទៅដល់ហ្នឹងដាក់ស៊ីមួយថ្ងៃទៅពីរដងផងព្រឹកម្ដងល្ងាចម្ដងកន្ទក់ដើមចេកខ្លះទៅចកខ្លះទៅយកទៅធាត់សិតតែមេនេះក្រមុំត្រៀមមេនេះសិតផើមផើមខ្លះនៅខ្លះនេះមេនេះផើមទុយទុយនេះសិតតែញីត្រៀមទុកធ្វើមេគេបងប្អូនសុំឆាតច្រើនអាឆាតសុំទិញច្រើនតែទុកឆ្នាំក្រោយបងប្អូនឆ្នាំក្រោយមិនមានលក់តែអានេះអត់លក់ទេទុកទាំងអស់ដោយសារតែម្ចាស់ស្រឡាញ់ដែរចង់បរិយាច្រើនចង់តឆ្នាំក្រោយឲ្យបានចែកចាយតែមើលតិចទៀតដាក់បបរវាស៊ីបាទថ្ងៃនេះអត់មានដើមចេកទេមានតែចកទេបងប្អូនស្រង់ចកមកយើងទៅលាយមួយកន្ទក់កោទឹកដាក់វាស៊ីហើយលាយចំណីឲ្យវាហ្នឹងគឺងាយស្រួលហ្មងចកដាក់ចកមានដើមចេកដាក់ដើមចេកលាយកន្ទក់បន្តិចមកថែមអំបិលបន្តិចទៅរួចហើយចាក់ទឹកទៅមើលតែម្សៅល្មមទៅច្វល់វាអត់សពទៅវាដាក់ឲ្យជ្រុកស៊ីទៅរួចជាការស្រេចអត់ពិបាកតែប៉ុណ្ណឹងឯងចំណីពួកវាហ្នឹងមានអីច្វល់ដាក់ហ្នឹងឲ្យស៊ីទៅងាយស្រួលវាមិនទៀមទាចំណីទីផ្សារច្រើនទេវាស៊ីតែពីតូចអ្នកធំឡើងដាក់ទៅបបរកន្ទក់ដើមចេកមានចុងកដាក់ចុងកអត់ក៏អត់ទៅដាក់តែកន្ទក់កោទឹកអំបិលក៏បានដែរមើលទៅដើមគ្នាស៊ីហ្នឹងហើយសាច់បាច់និយាយពួកបានចំណីសម្រាប់បន្ថែមទៀតអូអូតាល់ហ្មងអានេះស៊ីតែបបរស៊ីតាកន្ទក់នេះទឹកមិនមែនបបរពីមុនខ្ញុំបបរតែឥឡូវខ្ញុំហត់ពេកវាច្រើនលេងបបរលេងអីដាក់កោទឹកកន្ទក់កោមួយទឹកលាយដើមចេកមានចោដាក់ចោមានតកួនដាក់តកួនអូថតយកទៅណាមអស់ទេពួកនេះងាយស្រួលមើលជាក់ស្ដែងទៅមានតែស្គមណាគ្រាន់ថាបើប្រៀបធៀបមួយជ្រូកស្រុកវាដូចគ្នាទេជ្រូកស្រុកទីចំណីសម្រាប់តែ3ខែ4ខែគេចាប់លក់100គីឡូជាងហ្នឹងតែពួកនេះវាធំយឺតក៏ប៉ុន្តែថាស្គមហ្មងអត់ស្គមទេមើលសាច់ហ្នឹងសាច់ចឹងប៉ុន្តែវាធំយឺតដោយសារស៊ីចំណីធម្មជាតិនេះបើទូចទូចនេះរត់ត្រេត្រេហ្នឹងមិនមែនមួយខែណាបងប្អូនយក2 3ខែណាប៉ុណ្ណឹង10គីឡូ10គីឡូជាងបើជោគស្រុកវិញ3ខែ100គីឡូបាត់ហើយចឹងមិនសាច់ពួកហ្នឹងវាឆ្ងាញ់ជាងជោគជោគស្រុកជាងធម្មតាការចាំជ្រូកប្រេងវាចំណាយពេលវេលាយូរក៏ប៉ុន្តែក៏វាអត់សូវចំណាយដើមទុនខ្ពស់ដែរបើធៀបមួយជ្រូកស្រុកវាចំណាយដើមខ្ពស់ក៏ប៉ុន្តែវាក៏ឆាប់បានផលដែរបងប្អូនមានពេលមួយណាស្រឡាញ់មួយណាចាំមួយនឹងទៅ។